យើងថ្ងៃនេះអូយលោកឯងលោកបានខកស្បាយហើយចាតែប្រយុទ្ធអ្នកសឹកខ្លាំងចាក៏ប៉ុន្តែក៏មិនអាចចៅអ្នកចាំទីបានដែរក៏ល្អណាស់អូយថាឡងចាថ្ងៃនេះយើងក៏មានបងអូនស្រីមួយរូបមកតាមជាមួយដែរជាហ្វេនជាអ្នកស្រឡាញ់គាំទ្រគាត់មែនទេហើយស្គាល់គាត់យូរនៅស្គាល់យូរហើយបងអត់ស្គាល់គាត់ក៏អីចឹងទឹកមួយមកអីហ៎ទឹកមួយកាមេរ៉ានៅមុខច្រើនដាក់មួយទឹកមួយដាក់អ្នកណាយកអ្នកហ្នឹងហាខ្ញុំធម្មជើងណាអូនបងបងចាប់ដៃមួយដៃពីរដៃពីរអូស្គាល់មែនតើណាបងបងហ៎ស្គាល់មែនតើណាតើណាតើហ្នឹងអើយកណ្ដាត់បងឯងហ្នឹងណាចេះទាត់ក្លិចទៀត